ងប្អូនមកត្រាក់តើមិនទឹកថៃចូលមកដល់ស្ទឹកវាហើយបានមានប្រភេទ4018រហូតទៅដល់95បង95រហូតទៅដល់940បងបាននេះប្រភេទ L4018លេខកូដ138បងហើយនឹង L5018នេះលេខកូដ142បងហើយនឹង L5018នេះប្រហែលបងប្អូនអាចមើលបានបាទសិលប្រភេទមួយទឹកទាំងអស់បងមួយទឹកថៃណាបងបាទមួយទឹកថៃប្រហែលបងប្អូនចង់បានតើតើមួយទឹកថៃអាចអ្នកមត្រុំមកបានតាមលេខទូរស័ព្ទ097 511 5865និង098 657577បងបាទសិតតែអវ៉ាន់សាសាបងតានេះអវ៉ាន់ថៃជូនបងបាទមួយទឹកថៃបងសំណុំស៊ីនអត់មានដកមានរើឆ្នាំស៊ីនមួយជុំបាទនេះហើយប្រភេទ L5018នេះលេខកូដអូអានេះអាលបាត់លេខកូដបងចាំមើខ្ញុំឆែកមើលសិនបងលេខកូដនេះបាទ L5018បងហើយនេះប្រភេទ MU បង MU MU លេខកូដលេខ145បងបាទនេះអំយូមួយទឹកថៃបងបាទសិលសំណុំស៊ីនបងអត់មានដកមានរើឆ្នាំស៊ីនមួយជុំបាទសិតតែអវ៉ាន់សាសាបងបាទចង់មើលបងប្អូនបងប្អូនអាចឆាតចូលពេកខ្ញុំបានតាមពេកលក់ត្រាក់ទ័របងតពួននឹងក៏បានឬក៏បងប្អូនអាចទេមកតាមលេខទូរស័ព្ទក៏បានដែរបងចំពោះតម្លៃឬក៏រូបភាពខ្ញុំថតបាត់មួយមួយបងប្អូនមកមើលបានបាទសិតតែអវ៉ាន់សាសាបងហើយបងប្អូនកុំភ្លេចមកមើលផ្ទាល់អាស័យដ្ឋាននៅខាងខេត្តបន្ទាយមានជ័យបាទខាងត្បូងរបងមូលបឹងតកួនចេញពីរបងមូលបឹងតកួនមកខាងត្បូងបងបាទ4គីឡូចេញពីរបងមូលបឹងតកួនបាទ4គីឡូមកឃើញឃ្លាំងដាក់ទៅខ្ញុំនៅខាងឆ្វេងដៃបងចេញពីរបងមូលមកខាងឆ្វេងដៃបងគឺ4គីឡូណាពុកម៉ែបងប្អូនបាទ